អរគុណបន្ទាប់ពីយើងបានជួបជាមួយនឹងការសម្មសម្ណាលមិនភ្លេចឡើយការបកស្រាយរបស់ខៃបាទត្រៀមឲ្យហើយមុននឹងការបកស្រាយដើម្បីឲ្យកាន់តែច្បាស់បន្ថែមទៀតសូមបង្ហាញនៅចំណុចសម្គាល់ខ្លះខ្លះអូខេបាទមិនចាំមើលមើលថាតើអាចអត់ទេនេះនេះអូខានេះបាទមកនេះរងផ្អើលផ្អើលបាទសូមបង្ហាញបាទចឹងដឹងទៅនារីគាត់ទៅចិត្តសក់ខ្រងនេះថ្ងាសគាត់នេះដៃគាត់នេះសិលពាក់គាត់បាទចឹងខៃមើលមើលថាអាចជាកំបោកពីដៃរុសាឬកម៉ានីតាឬកម៉ាលីកាអត់ស្អីតែម៉ានីកាំងហ៎បងខ្លះដូចជាអត់មានកលឹះសោះអត់មានកលឹះណាចឹងមានផ្លាប់មើលដៃគាត់ឬក៏មហៀមដៃគាត់ស្បែកស្បែកគាត់សាច់ស្បែកសអាហ្នឹងស្បែកហ្នឹងសសបាទសមើលទៅបើតាមមើលទៅផិនធៀកដៃនេះដូចជាមិនខ្ពស់ពេកទេតាមខ្ញុំស្មានដឹងហើយដឹងហើយណាគេអូស្អីស្អាតច្បាស់ហាច្បាស់ហាច្បាស់ច្បាស់អឺឯពីសែនមិនវិញពីសែនមានអីមានអីជាចំណុចសង្កត់បន្ថែមទៀតទេខ្ញុំសង្ស័យកញ្ញាឥឡូវបានហើយមិនស្មានទេក៏មិនប្រាប់ឈ្មោះដែរណាអូខេអូខេចាំច្បាស់ឆ្លើយយកតែម្ដងកុំឲ្យយើងបង្កើតការសង្ស័យនាំឡំពោះសង្ស័យបាទអូខេនាំឲ្យបែកសង្ស័យអត់ទេអត់ទេឥឡូវថ្ងៃនេះខៃមានលើកបាត់អីមកបកស្រាយបាត់ mascara បាទដោយការសង្ស័យអូយបាទអរគុណមិនមកយូរជុំជួបជាមួយនឹងខៃបកស្រាយនៅបាត់ mascara ទឹកភ្នែកជាមួយនឹងអ្នកច្រៀងក្រៅជាងដូចតទៅស្រឡាញ់គ្នាដំបូងផ្អែមដូចទឹកឃ្មុំចុងក្រោយនៅតែយំប្រវត្តិដដែលដដែលស្នេហ៍សុទ្ធតែបែបនេះឬមួយក៏យ៉ាងណាសួរទៅកែវសូរ៉ាដោយការរវើរវីសួរតែកែវឈឺចាំស្ទើរស្លាប់ទៅទាំងរូI'm sorry, but I feel numb
ញសោកសៅម្នាក់ឯងផងគ្រាន់តែជាអ្នកដទៃបានត្រឹមលេងដនព្រៃក៏ដល់ពីចំការអូពីដែលអាយធីបាយគ្រាន់ចង់ឲ្យអូនរសាយការខ្វល់ខ្វាយក្នុងចិត្តជឿទាំងភ្នែកចេញពីកៅណេត្រាគុំឲ្យខូចម៉ាស្ការ៉ាដោយសារមនុស្សឆឹងមិនស្មោះបាទជំរាបសួរជំរាបសួរអូចសាចសារៀបច្បងសាហាវហ្មងហ៎រៀបច្បងហ៎បងរៀបច្បងកន្លងជំរាបសួរបាទជំរាបសួរជំរាបសួរអ្នកនៅម្ខាងទៀតអត់គេអត់និយាយមួយហ្នឹងអត់តែគេឆ្លើយអីចាំតែគេឆ្លើយអត់អញ្ចឹងបាទកញ្ញាឥឡូវអ្នកខ្លាហានភួពាកដាលមិនដែរស្អាតស្អាតសមនឹងខ្ញុំយ៉ាចិត្តបាបអាពោះកពលលមមសំរុំលមមសំរុំសបល់ក៏ហើយស្គាល់គ្នាតើស្គាល់គ្នាស្រួលស្គាល់ហ៎ឡប់ញ៉ែគ្នាទៀតអេបែងជាលើមែនបែងគឺបានណាគេបងណាបីច្រើមបីច្រើមតើពិសេសម្ដងខ្ញុំទាយថាកថានិគីនិគីដបងឆាត់កញ្ញាកណ្ដុងចិត្តបន្ទាប់មកនិគីនិគីហើយខុសទៀតខុសទាំងស្រុងហើយ surprise តែម្ដងពេលពេលនិយាយនឹងពិតមកកណាត់ឬក៏ពិតទាំងអស់ឬក៏មិនយើងពិតមកកណាត់មិនពិតមកកណាត់បានដឹងតែត្រូវជឿមិនហ្នឹងតែមិនជឿចិត្តយកការពិតមិនយីលេងអូឥឡូវនេះអ្នកឲ្យខ្យល់មកសួរអីសួរមកបងសួស្ដីបាទលឺលឺខ្ញុំហ្មងលឺខ្ញុំច្បាស់លឺច្បាស់ខ្លីអឺសក់ខ្លីហ៎សក់ខ្លីអញ្ចឹងអឺយើងធ្លាប់ធ្វើការមួយគ្នាធ្លាប់សហការគ្នាសំដីនេះគឺជាសំដីលក្ខណៈចិត្តដែរបាទជាអ្នកចម្រៀងយើងសហការយើង collab អីចឹងណាគាត់អ្នកសំដែងយើងដល់បាទបាទសហការគេសហការធ្វើការថតកុនឬក៏ឈៀងអីចឹងណាអូយូរយូរដងសំដីធំហ៎ធំធំមានធំជាតិតាមរូបមិញវាអត់មានអីស្តៀងដែលអីដូចបងនិយាយសក់ហ្មងក្នុងរូបគេបង្ហាញខ្លះខ្លះហ្មងអរេបងចម្រុងក៏ប្រកាយប្រូកំយើងគាត់ណាខ្ញុំចង់ជឿដែរតែវាដូចចិត្តមិនដាច់ហ៎បងទោះគាត់មានបទចម្រៀងផ្ទាល់ខ្លួនអត់បទចម្រៀងខ្លួនឯងអត់មានច្រើនមានច្រើនអាសួរទៀតសួរទៀតឲ្យអស់ឆ្ងល់ជីកទៀតជីកទៀតអូខេជីកគោះហៃគោះហៃទៀតគោះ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 យើងមានឡប់ជួបគ្នានៅក្រៅឡប់ជួបគ្នានៅក្រៅអត់កាន់យូរហៃយូរហើយជួបអីជួបដបងនៅឡៃណាជួបនឹងឯងជួបដបងនៅណាពេកបាត់ទៅជួបគ្នាលើកជុំក្រោយនៅណាអត់ប្រាប់អត់ប្រាប់អូបើសិនជាជួបគ្នានៅក្រៅតើតើហៅខ្ញុំថាម៉េចហៅអូនហៅអូនអូខេជុំបងមកនេះមកនេះនេះប្រកែកខួងមែនខួងខួងខៃហូបកាពុតតោះឃើញមែនអូសាហាវបើកទលីដល់មកឆ្ងាញ់អ្នកខ្លាហានទឹះកដាលពួកពាកកដាលប្រាប់ប្រាប់មកធីតាពេជ្រធីតាពេជ្រតែសុំពិសានមួយទៀតចាប់ផងណាអញ្ចឹងកំកោងហ៊ីមវិញចង់ព្រះបខគេប្រាប់ផងនឹងរៀងអៀនមកបាទ
ប៉ុន្តែពីរនាក់ហ្នឹងគួរឈឺអត់និយាយមកប្រឡំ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 មកកណាត់ពិតពិតបងគឺអ្នកកាន់កម្មវិធីបងច្បាស់លាស់20ឆ្នាំលើ40បាក់អត់ដែរមិនត្រឹមតែ2ទេបងដូចទាំង3ហ្មងបងអត់ដឹងជឿអ្នកណាលើនេះបាទសូមឆ្លើយថាសិរាចុះសូមជ្រៀងបើកជៀងស្រាប់ឡើងដែរបន្តរឿងអាក្រក់នឹងល្អជារឿងមុននឹងក្រោយអូនគុំមិនដែរបណ្ដោយហើយកាខូចិត្តដឹកនាំលើគំនិតចិត្តកាន់តែលិចលង់ផងកាន់តែជ្រៅខូចិត្តមិនជាចាំជាកោវាមិនស្លាញ់ពេលនេះក្រាន់ចង់ប្រាំអើយអូនរឹងមាំជាងមុនគួរកាន់ប្រាំងដែរទៅកាន់ខ្លួនយ៉ាងដែរនៅធ្វើអ្វីដែរត្រឹមត្រូវសម្រាប់ខ្លួនឯងធ្វើអ្វីដែរត្រឹមត្រូវសម្រាប់ខ្លួនឯងសងសាយតិចតិចដែរមិញសងសាយថាពេលមកដែរចុះមិនប្រោទៅពេលហួសពេលបងហួសពេលឆ្លើយហើយហីឆ្លើយហើយហីអត់អីទៅអាចអាចកែប្រែបានដែរតាផ្លូវក្នុងប្រាប់មកយើងបាញ់រូបភាពមកប៉ុនវារៀង server សេវាវាខ្សោយ server ខ្សោយអត់ច្បាស់បាទអត់ច្បាស់ប៉ុន្តែសរសើរប្រែមកប៉ាកែទីមួយគឺលក្ខអតចរិតគាត់អាចនិយាយបានថាបើខ្ញុំមើលឃើញខុសពីសភាពពិតដែលគាត់មានជារូបរាងកាយគាត់នឹងប្រហែលជា 50-70% បាទមិនដែរតឹងតែងខ្លាំងទេបងស្រីបាក់ខ្លាំងខ្ញុំចូលក្រោយខ្ញុំចង់ដាក់ខ្យល់ឯងមែនស្មុកពេកបងស្មុកពេកថាយើងត្រូវឃុំខ្លួនផងយើងត្រូវបិទម៉ាស់បាទឥឡូវបងសួរណៃតាមត្រង់ណាតាមត្រង់ណៃមើលឃើញមិញណាដូចបងអត់បងឃើញខៃដូចអៀនណៃគាត់អៀនគ្រប់តែស្រីហ្នឹង
ដែលកាសងសាយមែនធ្វើការមួយគ្នាច្រើនដែរហើយមួយថ្ងៃមុនយើងទៅនិយាយរឿងប្រជិកអីដែរបាទតែជួបគ្នាប៉ុន្មានថ្ងៃមុនដែរតែខ្ញុំលាក់គាត់ហ្មងខ្ញុំអត់និយាយអីទាំងអស់អត់អត់អត់បង្ហើបអីសោះហ្មងតែខ្ញុំអត់ដឹងអីសោះអឺអញ្ចឹងអត់បង្ហើបសំបីមិនតិចអត់សោះហ្មងអត់សោះហ្មងតែប៉ិតកម្មវិធីយុតិធធ្រងថាសំបីតែខ្ញុំក៏អត់ដឹងថាព្រះមាចូលជួបរួមដែរហើយក៏អត់ដឹងថាតារាដតីទៀតដែលជាតារាកបាំងចូលរួមគឺខ្ញុំអត់ដឹងដូចគ្នាសំបីអីកទុកទឹកក៏អត់ដឹងដែរពួកអីលឺថាគាត់នឹងមើលស្នាមនេះស្នាមម៉ាស់ស្នាមម៉ាស់ហើយនៅបែកញើសឡើយណាព្រោះដោយសារឃ្លុំហប់ដូចមន់ថ្មីចឹងសួរប្រមាណសួរចង់សួរតែមួយឯពេលដែលលឺសំឡេងខ្លួនឯងមិញហ្នឹងមានអារម្មណ៍ហ្មិចខ្ញុំខ្ញាក់ខ្ញុំថាអូមិនចឹងមានអារម្មណ៍មិនដែរបានហ្វីតមួយខៃចាអឺសុបាយបងព្រោះអីបងខៃគាត់ដឹកអាយដលខ្ញុំដែរចាសរុបមករដ្ឋសាស្ត្រច្រំដែរគឺខៃទីយមិនត្រឹមត្រូវទេអរគុណចានៅវាក្រោយគឺជាការច្រៀងរបស់ភីសែនជាមួយនឹងអ្នកច្រៀងអាត់កំបាំងរបស់យើងប៉ុន្តែដល់ពីកម្មវិធីទូទៅសូមអញ្ញាតសម្រាប់បន្តិចសិនព្រោះសັດទៅឆ្ងាយស្គាល់តែពីសុបាយអញ្ញាសិយាផនកាប់សមីដាដេអូ